នៅក្នុងដំណើរជីវិតរបស់យើងក៏ដូចជាការរုံးនៅប្រចាំថ្ងៃ គឺមានរឿងពីរយ៉ាងដែលនឹងកាត់ឡើងទីមួយគឺរឿងដែលកាត់ឡើងតាមផែនការទីពីររឿងដែលកាត់ឡើងតាមកាលៈទេសៈរឿងដែលកាត់ឡើងតាមផែនការជារឿងដែលយើងបានត្រៀមទុកជាមុនភាកច្រើនយើងធ្វើរឿងនឹងបានល្អដោយសារយើងមានលក្ខណៈត្រៀមរួចជាស្រេចប៉ុន្តែរឿងដែលកាត់ឡើងតាមកាលៈទេសៈគឺជារឿងដែលយើងមិនបានត្រៀមតែវាកាត់ឡើងវាកាត់ឡើងដោយសារតើហេតុអ្វីមួយបច្ច័យអ្វីមួយឬកុលអ្វីមួយ អាចថាជាប្រធានសកម្មអាចថាជាគ្រោះធម្មជាតិអាចថាជាជំងឺអាចថាជាវិបត្តិផ្សេងៗដែលវារំអុកពីទីណាមួយឲ្យរន្ធើនមកដល់ទីនេះដែលវាកើតទៅជារឿងដែលយើងថាថា ចាយដនដល់ចាយដនយើងស្លន់ស្លោឬក៏យើងមានការភញាក់ផ្អើលដោយសារតែយើងមិនបានដឹងអញ្ចឹងហើយបានជាយើងត្រូវដឹងជាគោលថារឿងនឹងកើតឡើង2យ៉ាងហើយយើងត្រូវត្រៀមខ្លួនចំពោះរឿង2យ៉ាងនោះយើងត្រូវបង្កើតផែនការហើយធ្វើតាមផែនការដែលបានបង្កើតមួយទៀតយើងត្រូវត្រៀមយើងត្រូវបំរុង ចំពោះរឿងដែលមិនកាត់ឡើងតាមផែនការឬក៏រឿងដែលកាត់ឡើងតាមកាលៈទេសៈមិនថាជាការរកស៊ីមិនថាជាការលក់ដូរមិនថាជាដំណើរជីវិតបើសិនយើងគិតបានពីចំណុចនេះជីវិតយើងមិនសូវមានហានិភ័យ